ពងកងទ័ពពីការត្រូវបានរដ្ឋាភិបាលយកចិត្តទុកដាក់អូខេត្រូវមានប្រាក់ខែសំរុំប្រាក់ខែសំរុំនឹងមិនមែនប្រាក់ខែ1លានជាងសំរុំទេប្រាក់ខែ4 10 20ម៉ឺននឹងសំរុំទេឥឡូវបងប្អូនអាត្រេតដោយពីការអីបានប្រាក់ខែប៉ុន្មានក្នុងមួយខែហើយបងបងកងទ័ពរាល់ថ្ងៃនឹងបានប្រាក់ខែប៉ុន្មានខ្ញុំឧទាហរណ៍ថាបើបាន2លានក៏អត់គ្រាន់ដែរវាអត់សំរុំទេប្រាក់ខែ1លានសំរុំយ៉ាងម៉េចបើយើងទូទាត់ថ្លៃទឹកថ្លៃភ្លើងថ្លៃប្រពន្ធកូននោះវាអត់មានសំរុំទេកងទ័ពនៅស្រុកគេណាបងប្អូនណាគឺបើយើងនិយាយពីប្រាក់ខែហ្នឹងគឺអត់ទាស់ហើយកងទ័ពគេហើយពេលអាតេតហ្នឹងក៏ច្រើនដែរប្រាក់ខែគេគឺរស់មកស្រួលមកបាច់ចាំបាច់ឈឺក្បាលហាលថ្ងៃអីអញ្ចឹងខ្ញុំអ្វីដែលខ្ញុំចង់បានគឺប្រាក់ខែបងបងកងទ័ពសំរុំរស់នៅដោយសេចក្តីថ្លៃថ្នូរអញ្ចឹងប្រមាណសំរុំអ្វីដែលសំរុំគឺបងប្អូនចំណាយអមថាមួយខែបងប្អូនហូបមានគ្រួសារប្រមាណឧបមាដូចខ្ញុំមានគ្រួសារ4នាក់ជាកងទ័ពមាន6នាក់ឧទាហរណ៍ណា6នាក់ខ្ញុំបម្រើកងទ័ពមានប្រពន្ធមានកូន4នាក់អញ្ចឹងរត់ទៅគិតតាំង6នាក់ហ្នឹងណារត់ទៅតែគិតអត់មានគិតតែខ្ញុំម្នាក់ឯងទេរត់ទៅគិត6នាក់ហ្នឹងអញ្ចឹងរត់ទៅមានប្រាក់ខែឲ្យកូន4នាក់ហ្នឹងទៅមានណាអមថាខ្ញុំប្រាក់ខែ500ដុល្លារវាស្មើនឹង2លាន500ដុល្លារអញ្ចឹងកូនខ្ញុំ5 2លានហ្នឹងខ្ញុំបើថាខ្ញុំឧទាហរណ៍ថាខ្ញុំអាចរកបានក្នុងប្រទេសកម្ពុជាប៉ុន្តែអាហ្នឹងតើមានការគិតលំអិតណាព្រោះអានេះគាត់ឧទាហរណ៍ទេ2លានរៀលខ្ញុំมันអាចឲ្យតែ2លានហ្នឹងទេកាលណាយើងទៅបំរើកងទ័ពរត់គេទៅគិតពីសមាជិករបស់កងទ័ពនឹងមានណាប្រពន្ធប្រពន្ធគេទៅត្រួតពិនិត្យមើលថាតើប្រពន្ធមានការងារធ្វើអត់ប្រពន្ធធ្វើការងារអត់បើអត់ទេគេត្រូវតែមានលុយសម្រាប់ប្រពន្ធនឹងទៀតហើយកូនកូនរៀនកាលណាបងបងបំរើកងទ័ពទី1គឺកូនទៅរៀនសាលាអត់បងប្រាក់ទេទៅពេទ្យអត់នេះទេពោះយកអា credit របស់ឪហ្នឹងស្រុកហ្នឹងគេស្រុកនេះគេធ្វើចឹងកុំបាច់ដល់កងទ័ពទេសូម្បីតែធ្វើការក៏ដោយអមថាខ្ញុំធ្វើការម្នាក់ឯងនៅក្នុងមន្ត្រីរាជការអីមួយគ្រូបង្រៀនឬសមាជិកអីក៏ដោយក្រុមហ៊ុននេះក៏ដោយអញ្ចឹងគេទៅគិតមិនរត់គេទៅគិតមិនគេទូទាត់មិនគេមើលសមាជិកគ្រួសាររបស់ខ្ញុំតែខ្ញុំមានគ្រួសារប្រមាណអ្នកហើយអ្នកណាធ្វើការខ្លះអ្នកណាអត់ធ្វើការខ្លះគេតាមដានណាគេអត់មានទុកឲ្យពជាប្រដ្ឋរស់ដោយស្ថានភាពទេមានស្ថានភាពយថាកម្មច្រឡំយថាកម្មទេអញ្ចឹងគេទៅធ្វើម៉េចគេទៅមើលណាអមថាខ្ញុំធ្វើការនៅក្រុមហ៊ុនឬក៏រោងចក្រឬក៏គ្រូបង្រៀនឬអីក៏ដោយទី1គេទៅមើលខ្ញុំបានប្រាក់ខែប្រមាណធ្វើការរោងចក្រហ្នឹងទី2គេមកមើលកូនឲ្យគេមើលខ្ញុំហើយគេមើលចំណាយអមថាខ្ញុំមួយខែបានតែ4,000 ដុល្លារទេមួយខែអញ្ចឹងគេរត់គេទូទាត់មើលថាតើខ្ញុំអាចចិញ្ចឹមកូនបានទេ4,000 ដុល្លារចិញ្ចឹមប្រពន្ធកូនបានទេគេមកមើលប្រពន្ធទៀតប្រពន្ធមានការងារអត់ថាអត់នៅមើលកូនអញ្ចឹងគេត្រូវមានប្រាក់ខែប្រពន្ធទៀតឬមួយក៏ប្រាក់ខែយើងហ្នឹងទៅផ្គត់ផ្គង់គ្រួសារយើងបានតើត្រឹមមកមកគ្រប់អត់មានសល់អីអញ្ចឹងគេត្រូវមានបន្ធូរបន្ថយទៀតគេត្រូវមានគេកត់កាណីយ៉ាងម៉េចຖືក៏ឲ្យយើងរស់បានមករស់ស្រួលអត់មានពិបាកអញ្ចឹងកូនទៅសាលាអត់មានលុយអត់បង់ប្រាក់កូនយើងមានថ្លៃទឹកដោះគោកូនយើងមានទៅពេទ្យអត់អស់លុយអា business ហ្នឹងគេចាញ់មកគ្រួសារយើងហ្នឹងអ្នកណាទៅឈឺក៏អត់អស់លុយដែរបើមិនយើងធ្វើការតែយើងគាត់ទៅយកតែអា credit ប្តីហ្នឹងណាអញ្ចឹងកងទ័ពដបងបងអស់មុននឹងអភិវឌ្ឍគោលនយោបាយទៅមើលកងទ័ពសិនទៅមើលបលិសទៅហ៊ានសិនពោះជារឿងចំបង
អត់មានសាច់តាមេពុកអាលួយឯងចង់ពុកអាលួយមិនតែអាកូនចៅនឹងរស់នាវេទនីអូអង្គុយអរគុណសន្តិភាពដើម្បីរស់ហ្នឹងឈួតហើយអានឹងមេដឹកនាំឈួតហើយអត់ទេទាហានគោរពវិន័យអត់មានគោរពមេទេគោរពវិន័យអត់មានគោរពបុគ្គលទេធ្វើតាមច្បាប់តាមទម្លាប់គោរពមេគេគោរពតួនាទីតាគេមិនគោរពបុគ្គលនឹងទេដូចប៉ូលីសអញ្ចឹងនៅកាណាដានេះគេអត់ខ្លាចប៉ូលីសទេអញ្ចឹងអាប៉ូលីសមានតែប៉ូលីសខ្លាចប្រជាពលរដ្ឋនៅនេះគេអត់ខ្លាចធានាតបដីនយោបាយរដ្ឋត្រីទេនយោបាយរដ្ឋត្រីទេខ្លាចនេះគ្រូបង្រៀនអត់មានខ្លាចសោះទេអស់សោះអត់មានខ្លាចគ្រូបង្រៀនទេមានតែគ្រូបង្រៀនខ្លាចសោះប៉ុន្តែគេគោរពសោះគេគោរពគ្រូសោះគេគោរពនៅវិន័យគេគោរពច្បាប់ខ្ញុំអត់មានខ្លាចប៉ូលីសទេនៅស្រុកនេះប្រជាពលរដ្ឋសាមញ្ញគេអត់ខ្លាចប៉ូលីសទេតែគេខ្លាចច្បាប់ឯស្រុកយើងអត់ទេឲ្យតែឃើញប៉ូលីសមកអូប៉ូលីសមកប៉ូលីសមកដល់ពេលអត់ប៉ូលីសបើគេកាត់ផ្អកាត់ភ្លើងកាត់ស្តុបអីវ៉ាញ៉ែញ៉ៃអញ្ចឹងហ៎អើមានខ្លាចច្បាប់ទេអានឹងខ្លាចប៉ូលីសហើយរងថ្ងៃហ្នឹងអាមេដឹកនាំគេអញ្ចឹងវាអត់មានខ្លាចច្បាប់ទេវាខ្លាចមេដឹកនាំនៅក្នុងបទាយមួយអូម៉ាម៉ាថាតោះតែមេនៅបានធ្វើការដល់ពេលមេអត់នៅអត់ធ្វើការនឹងសួរខ្លាចណាខ្លាចតែមេហ្នឹងអានឹងប្រភេទដឹកនាំលលីលលើឈួតជ្រូកប្រភេទដឹកនាំលលីលលើឈួតជ្រូកនៅនេះគេមិនបង្រៀនកូនឲ្យខ្លាចឪពុកម្ដាយទេគេបង្រៀនកូនឲ្យគោរពមានសិលធម៌ឪពុកម្ដាយអត់ទាមទារឲ្យកូនខ្លាចទេពេលឪពុកម្ដាយធ្វើខុសកូនមានសិទ្ធិក្នុងការនិយាយតវ៉ាទាមទារឧទាហរណ៍ឧបមាថាយើងបាត់លុយហើយនៅផ្ទះហ្នឹងមានតែកូនហើយយើងទៅចោតប្រកាន់ថាកូនយួរបើសិនជាកូនខ្លាចកូនអត់ហ៊ានតវ៉ាទេម៉ែឪចោតថាយួរយួរទៅស្ងំទៅអាហ្នឹងសួរល្អអត់ហើយកូនអត់គ្នាអត់បានយួរផងសោកនេះអត់ទេបើកូនមិនបានយួរកូនទៅហ៊ាននិយាយថាខ្ញុំមិនបានយួរទេពីហេតុផលនេះហេតុផលនោះណាហ៊ានតវ៉ាជាមួយឪពុកម្ដាយណាអ្នកដឹកនាំដូចគ្នាមិនមានន័យឯងជានាយករដ្ឋមន្ត្រីឯងដើរជេរគេបានតាមចិត្តឲ្យគេថាគេមិនជេរទេដោយសារមេដឹកនាំបកកាច់យកអាហ្នឹងមេដឹកនាំអាចជេរប្រជាពលរដ្ឋបានតាមចិត្តប្រជារាស្ត្រខ្លួនឯងតាមចិត្តហើយដល់ពេលប្រជាពលរដ្ឋតវិញថាអាហ្នឹងឆ្លើយឈួតទេអត់ទេមិនមានន័យថាយើងចាស់ដល់ទេបចោគេបានតាមចិត្តទេអូណូនែឯងចាស់ឯងគេចាស់ឯងគេជេរឯងបានតាមចិត្តណូជេរវាមានលក្ខណៈផ្សេងគ្នាណាបងប្អូនអាជេរបដៅជេរអាយើងខុសទៅជេរបដានោះវារឿងផ្សេងប៉ុន្តែឧទាហរណ៍ថាយើងមកជេរយើងដល់អត់ដឹងរឿងអីផងហ្នឹងថាយើងដើរឬក៏យើងមិនបានធ្វើអីហ្នឹងមកជេរយើងអាហ្នឹងវាទៅមិនអាហ្នឹងវាទៅរឿងផ្សេងទៀតហ่ะអរណាទេមានហើយឯងនាយករដ្ឋមន្ត្រីឯងចង់ជេរអាណាឯងចង់ចាប់អាណាឯងចង់ធ្វើអីបានតាមចិត្តអូណូអាហ្នឹងឈួតហើយអត់បានទេបងប្អូនណាអត់អាចធ្វើចឹងបានទេទៅគោរពគ្នាទៅវិញទៅមកហើយចាស់ក្មេងចាស់ហ្នឹងទៅមានគំរូល្អស្រុកនេះគេយកគំរូណាអបមាថាក្មេងខុសគេមិនសូវប្រកាន់ទេណាតែអាចចាស់ខុសនេះអត់បានទេពោះហើយមួយទៀតខ្ញុំនិយាយជាមួយទៀតបងប្អូនឧបមាថាជនជាតិស្បែកសជនជាតិកាណាដាហើយយើងទៅមកពីប្រទេសកម្ពុជាឬក៏មកពីប្រទេសណាយើងអត់ស្គាល់ច្បាប់ទេឧទាហរណ៍ថាធ្វើខុសដូចគ្នាធ្វើខុសដូចគ្នាជនជាតិ
Spike saw ở Canada thứ khó, chuyện chuyện khai máy thứ khó, khó phải hai cái này, tốt phải hai cái này. Vấn đề này để miền tốt thuần chiến cứ nhẹ, chuyện chuyện Canada. Hết ấy. Bọn ôn chứng hóa lấy thả hết ấy văn chứ kì đạn tô. Nhẹ đè chuyện chuyện Canada nó thuần chiến nhẹ đè tập màu nâng ọt toàn khai chứ chuyện chuyện Canada nâng xa chiến. Cứ đòi xa ấy, đòi xa cái đăng tha nè đại mau thầm mấy nên còn ọt score chạy bạp còn ọt đăng chạy bạp à nè đăng chạy bạp hơi bảo bật khó nó bị thôn hay là mấy sốc khám ai dừng với mấy biết rồi vì tao chỉ bộ à ọc nhà bộ à môn trây đi chạy cả nâng đọc viên tố vì tao chỉ xa vì tao chỉ ọt vầy khăn nó mạnh dần lạp kế với ọt vầy khăn nó à phải chia bộ rốt tôi ta còn là dây rương này vô ba dây rương và tay chết chắp sờ vay khăn nó chuẩn slap chế và cọp tầng đấy chứ cái gì vì tàu chia phụ án ấy lần cho bắp coi lơ cho bắp miền tô về và đào đào ở xứ ấy chụp cục bàn mán trên bạt cho lời mốc trên nhà cầu trăm trâu ót bom ôm cha na mưa cũng ao giạt rôm trên giấy bom ôm cha bàn na phó cũng chưa giạt rôm tay bị cha na mưa nhưng mà lo chưa thế nhưng ôi cất sẵn hãy bị trà nà mà ta bị trâu ớt đi dụ rộn mà trầy thua khó thôn chiến kê bố anh ấy dụ rộn trầy viên đăng cho bạp ở linh ấy nâng hãy bị thơ khó hẹn mệt mình miên tô hay nó không một trầy đi chứ ca cái đôi bố lì tì hiên cái đôi thơ khó cứ thôn thô chiến và chia bộ rộn xa mạnh thơ khó nè anh đang ngồi chỗ ba nào mà bố nè chân bom ôn khi nhóm có sản phẩm bộ đài khi nhóm sản phẩm bộ đôi bộ đài chỉ còn chân cả đặc nuông sản phẩm bằng chỉ cầm bật xa thì bà đó nè khi nhóm tha cua tại tranh mục ọt ai lẹ bà này bạch lẹ thì vận tay miên mà cầm tiết đại phương khang phải chạy kể tê rứ có khang ở cầm nất khang vô tử xác ở trên một cái gì anh ấy cái số nôm po không niêm khi nhom chia bị chia bọt mà nẹt đấy không niêm nẹt to su mà nẹt đấy nhưng sinh không tha sẵn đặc nằm cùng pool nâng dục tàu bị chà nà đấy hả khi nhom tha crom bật xa bị ba cho là nà to su cu thì trâu thì tránh một mà nẹt na có ba mà xin nẹt na không chấm nôm đọc mà phay nẹt cái đó tàu tàu miên chứ một tỉnh ở chỗ ba mà ở bên tàu tôi lẽ ấy thế khi tham bạch dương châu thơ đó đi hai bạch khoa rừng nó không có thể bật tự chia bật tư đồ sạp cũng đăng lưu rừng bật tế ở đâu còn không có thể anh đang bàn dương bàn chục chỉ tại bởi dương nơi tầm miên tầm nhẹ tầm nôn nơi tầm miên cực à lọ à lay bê khla đôi bị cha lục bồ thạ bờ chất mà đạch thức lại cờ chất đạch khla bê đương khla tục a cắt mà tổng a cắt mà bàn dương sầm rách cô đau dương thông thông ban dương ai sầm rách chui về tây chiên dương ban bố bị ọt miên tông phần dìa bê na tia tê bị ọt hơi bà dương phần dìa tê cứ chọc rồi ta rồi bọc rực rong phần bình nâng miên cầm lăng cực quan màu vinh sẽ tới cách lăng màu với nhà nâng dương mạch cô hơi tại nâu bê đài ni bê đài sẽ tới cách cực phung tại năm cơ ba chọc bê đài chân mình ai chui ấy ban bê là American cực phung tại bao dốt tổ xa tư khăn a xí à nâng dương tổ phụ dốt ọt miên tổ đọ đài tê chấn nhóm sơn nôm po crom đặc nuông rồi bỏ cho là ná crom crom thực hấp ba ở crom nè không rồng vuông nè đặc nuông cho là ná nắng sôm ao và cá chmu chân chỉ liền nhà gió sờ xe đặt chmu cho tàu ong cá sạp chi chiết bắt đầu snau tàu của màn nè đây chỉ có ba mươi sinh và cao độ tham bị bàn đấy cứ vụ ăn miên trăm pê về ly ấy tê bỏ ôn á vì ăn miên tàu tàu trăm pê về ly ấy tê vụ dương phơ bỏ dương và đau tàu tiết cứ khăn về sang ai vậy về sang ai tàu chẳng ăn đi ở cả miên cứ đạ và vô mà ăn miên khó khó trở nên và chẳng phần đấy còn là tha đôi nè phơ khăn phải chạy cái tê ấy là nó dương ai còn nơi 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 khăn cào tàu hay còn nè đỏ chỉ dục sa chị ấy nâng cầm
ពិភាក្សានឹងអាចលាក់បានណាអាចលាក់បានប៉ុន្តែចលនាមេដឹកនាំត្រូវតែបញ្ចេញមុខមកពួកយើងចលនានេះយើងចលនាដើម្បីទៅដូរតកូលហ៊ុនដើម្បីលោកតកូលហ៊ុនគឺចលនាយើងចលនាមហាជនពួកយើងប្រកាសហើយថាមិនមែនទៅចលនានឹងដើម្បីទៅបោះឆ្នោតទេព្រោះវាអត់មានអីទៅបោះឆ្នោតអីទៀតទេវាអត់មានន័យណាវាអត់មានន័យទេអាការបោះឆ្នោតនឹងវាអត់មានន័យទេធ្វើប្រមាណរយឆ្នាំទៀតក៏វាអត់ន័យដែរស្រុកខ្មែរនេះគឺទៅមិនរួចទេអញ្ចឹងហើយមិនបាច់ភ័យថៃទេមិនបាច់ថាអូថៃវាឆ្អិនក្បាលស៊ីក្បាលឆ្អិនស៊ីក្បាលជាងគាត់ដូចតែយួនដែរនឹងវាមិនខុសគ្នាទេបាទឆ្អិនក្បាលបាទគឺមិនបាច់ភ័យទេព្រោះខ្ញុំមើលឃើញថាតកូលថាក់ស៊ីនក៏គ្មានលោតអីជាមួយអន្តរជាតិបានទេហើយក៏គ្មានលោតអីជាមួយនឹងក្រមស្ដាច់ថៃនៅប្រទេសថៃដែរចង់ធ្វើរដ្ឋប្រហាររដ្ឋប្រហារបាត់ទៀតឥឡូវនេះកំជោណាឲ្យតែថាក់ស៊ីននឹងទៅចិនរណបខ្លាំងមើលដួលគ្រឿងឡោះហើយទី2គឺតកូលថាក់ស៊ីននឹងគឺមានលុយនៅក្រៅប្រទេសច្រើនណាស់បើមិនស្ដាប់អន្តរជាតិទេគេបកកទ្រព្យសម្បត្តិស្ញិញដូចតែគ្នាហ្នឹងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាកុំបាច់ថៃឬនឹងថៃនោះបាទទៅងើបមិនរួចទេកុំរត់ទៅណាគ្រាន់តែថាពេលខ្លះគេដើម្បីប្រយោជន៍បងប្អូនដឹងទេថាហេតុអីបានជាថៃទៅចោចចាមួយហ៊ុនសែនអានេះនេះហ្នឹងកូនយកអានោះឯងអារឹងមិនបាច់យកអត់ទុនអោយអត់ទុនអូខេYou go. Oh, PP? Yes. Okay. Tumit on crowd mo mon kay lue kay je ha. Ne crowd mo lue ni kay je. Hm? Crowd lue ni kay okay. Chom khlang ha crowd lue mon kay ha.YouTube បាទសូមអភ័យទោសមកដាក់ YouTube ឲ្យកូនតិចសិនដាក់ណា Yes Yeah Yeah Okay Okay Yeah Are your floors as clean as you think?បាទអញ្ចឹងសំខាន់ណាបងប្អូនណារឿងចលនានេះយើងមើលឃើញថាជាចលនាមួយដែលយើងបានជោគជ័យគឺល្អមែនទែនបង្កើតមកបាទអញ្ចឹងបងប្អូនជួយចែករំលែកហើយក្នុងប្រទេសហ្នឹងគឺព័ត៌មានរបស់ពួកផ្ដាច់ការហ្នឹងវាជួយផ្សព្វផ្សាយយើងហើយគណៈការចប់ផ្សាយរបស់គេហ្នឹងវាចេតនាផ្សេងប៉ុន្តែវាជារឿងមួយដែលយើងល្អមែនទែនគេជួយទៅផ្សព្វផ្សាយយើងព្រោះពលរដ្ឋមានដូចយ៉ាងភិរមអីនិយាយទៅក្នុងប្រទេសវាងាយចូលទេព្រោះតលតែមានអ្នកឡាចភេកឡាចអីហ្នឹងបានចូលបានព្រោះអ្នកសៀវាភៀតតិចហ่าអ្នកក្រៅប្រទេសអីហ៊ានសៀអ្នកខាងក្នុងគឺមិនងាយទេបាទអញ្ចឹងបងប្អូនសំណពរបងប្អូនគឺត្រូវជួយឡាចភេកឬក៏ follow ភេកឬក៏ YouTube បាទ Subscribe YouTube អីហ្នឹងគឺបានមើលព័ត៌មានដូចគ្នាបាទអញ្ចឹងសំខាន់ណាស់បាទចែករំលែកដល់បងបងកងទ័ពអីនេះដែរគាត់បំរើជាតិហើយទៅអើមអើខំខោវាធ្វើឲ្យអាប់អោនដល់កិត្តិយសកងទ័ពធ្វើឲ្យអាប់យងជាតិពោះកងទ័ពសំខាន់ណាស់បងប្អូនណាកងទ័ពត្រូវតែរស់នៅដោយសេចក្តីថ្លៃថ្នូរកងទ័ពត្រូវតែហូបចុកគ្រប់គ្រាន់ដើម្បីគាត់មានកម្លាំងដើម្បីការពារជាតិហើយបើកងទ័ពហូបតែលឹកបាសតាមព្រៃបេះស្ងោនឹងកម៉ែលអីចឹងដូចសម័យមុនហ្នឹងចោលបាត់ហើយបងប្អូនត្រូវមានអាហារហូបចុកគ្រប់គ្រាន់ការវឹកហាត់ពួកយើងមើលអត់ឃើញទេអ្នកដែលឆ្លៀនពៀនយើងមើលអត់ឃើញទេអញ្ចឹងបើកងទ័ពយើងរាគរៈមិនដឹងឯណាណីផងអីចាំមិនមានបញ្ហាអីមកអោឲ្យបានណាគេទៅតស៊ូ
มันដើររើសតែកសិករដែរពេលមានសង្គ្រាមគេអត់ទៅយល់ពួកអ្នកមាននឹងទេពួកអាអ្នកមាននឹងកូនចៅវាធំធំនឹងរត់ប្រុចប្រុចបាត់អស់ឥឡូវនឹងកំចោនោះណាវាមិននៅមួយយើងទេហើយយើងឯងអ្នកក្រីក្រនឹងឯងគេរើសយកមកដើម្បីការពារជាតិនឹងហើយចុះហេតុអីបានជាពេលដែលប្រទេសបានស្រួលហើយហេតុអីបានជាយើងមិនបានផលពីនឹងទៅបានផលតែពួកអាអ្នកទិញតំណែងពួកអាមានលុយនឹងវាគួយចាំតែទិញតំណែងនឹងពេលដែលមានបញ្ហាវារត់ទៅបាត់អស់វាទៅសងំពេលដែលប្រទេសស្រួលបួលវាយល់លុយមកទិញតំណែងយកធំធំបងប្អូនមើលមើលតំណែងទាំងអស់គាត់ថាលីសាមេតលក់តំណែងបានលុយប្រពន់ពាន់លានណាហើយហ្នឹងគាត់ថាកុងខ្យុងណាគាត់ថាលីសាមេតលក់កុងខ្យុងគាត់ថាបានកុងខ្យុងពីហ៊ុនសែនណាហ៊ុនសែនពុកឲ្យលុយលីសាមេតអេអាចស៊ីខ្លះមើលអាចស៊ីដាច់ខ្លះពេលខ្លះស៊ីដាច់ពីហ៊ុនសែនយកមកហ៊ុនសែនខឹងខ្លាំងណាស់ណាស៊ីដាច់ហ៊ុនសែនអត់ប្រាប់